ដោយជំងឺកូវីដ-19មួយរយៈកន្លងមកនេះពិតជាធ្វើឲ្យស្ថានភាពទីផ្សារការងារប្រែប្រួលសន្ធឹកមែនប៉ុន្តែឥឡូវនេះអ្វីៗបានប្រសើរឡើងវិញច្រើនហើយមិនថាសេដ្ឋកិច្ចឬទីផ្សារការងារនោះទេដូច្នេះក្រុមហ៊ុនសហគ្រាសឬរោងចក្រប្រកាសជាមានតម្រូវការជ្រើសរើសបុគ្គលិកជាមិនខានតើយើងនាំគ្នាទៅមើលស្ថានភាពទីផ្សារការងារនិងតម្រូវការជ្រើសរើសបុគ្គលិករបស់ក្រុមហ៊ុនអំឡុងពេលកូវីដ-19បន្តិចមើល យើងឃើញថាក្រុមហ៊ុននីមួយៗកំពុងបើកដំណើរការនៅចង្វាក់ផលិតកម្មរបស់ខ្លួនឡើងវិញហើយក៏ប៉ុន្តែពួកគេក៏កំពុងមានបញ្ហាប្រឈមលើការជ្រើសរើសកម្លាំងពលកម្មផងដែរ ឥឡូវយើងចូលទៅមើលស្ថានភាពជាក់ស្ដែងនៅក្នុងក្រុមហ៊ុនវិញម្ដងអស់លោកលោកស្រីឥឡូវនេះបញ្ហាជំងឺកូវីដ-19មានភាពធូរស្រាលហើយដូច្នេះយើងកំពុងតែចាប់ផ្ដើមពង្រឹងនៅអាជីវកម្មនិងពង្រីកទីផ្សាររបស់យើងឡើងវិញដែរតើលោកលោកស្រីមានយោបល់យ៉ាងណាដែរទៅលើការងារនេះ បាទលោកប្រធានដើម្បីឲ្យក្រុមហ៊ុនរបស់យើងមានដំណើរការល្អឡើងវិញនិងអាចផ្គត់ផ្គង់ទៅអតិថិជនឬដៃគូសហការទាន់ពេលវេលាយើងគួរតែជ្រើសរើសបុគ្គលិកបន្ថែមទៀតតែខ្ញុំក៏មិនទាន់ដឹងថាគួរជ្រើសរើសដល់វិធីណាដែលផ្ដល់ភាពងាយស្រួលមានសុវត្ថិភាពនិងគ្រប់តាមតម្រូវការនោះដែរ មានខ្ញុំគិតថាយើងគួរតែដាក់ស្លាកប្រកាសផ្សព្វផ្សាយជ្រើសរើសបុគ្គលិកនៅមុខក្រុមហ៊ុនរបស់យើងតែម្ដងទេលោកប្រធាន ជាយោបល់ខ្ញុំការដាក់ស្លាកប្រកាសជ្រើសរើសវាមិនទាន់គ្រប់គ្រាន់នោះទេព្រោះតម្រូវការជ្រើសរើសបុគ្គលិករបស់យើងមានចំនួនច្រើនមែនហើយលោកប្រធានយើងគួរតែរកក្រុមហ៊ុនឬដៃគូសហការជួយជ្រើសរើសបុគ្គលិកឲ្យទៅហើយជាពិសេសនោះអាចធានាបាននូវសុវត្ថិភាពទៀតផងតើយើងគួរតែរកដៃគូសហការនោះនៅឯណាទៅនោះ សូមអ្នកទាំងអស់គ្នាត្រៀមជ្រើសរើសបុគ្គលិកបន្ថែមដើម្បីបើកសាខាថ្មីផង តើគួររកដៃគូសហការជ្រើសរើសបុគ្គលិកនេះនៅឯណាទៅ សូមលោកដុកទ័រជួយដោះស្រាយបញ្ហាយើងខ្ញុំផង អត់បញ្ហាទេ ជ្រើសរើសបុគ្គលិកគឺទីភ្នាក់ងារជាតិមុខរបរនិងការងារ មែនហើយលោកដុកទ័រ សូមជួយផង អាចជ្រើសរើសតាម NEA ត្រូវហើយ NEA មានសេវាជ្រើសរើសនិងផ្គូផ្គងបុគ្គលិកតាមរយៈប្រព័ន្ធអនឡាញជាច្រើនមានដូចជា គេហទំព័រ www.nea.gov.kh និងពីព័ត៌មានការងារអនឡាញ www.carefair.nea.gov.kh ព្រមទាំងវេទិកាការងារអនឡាញ ហើយក៏មានជា app NEA Career Fair និង app NEA Job Search មិនតែប៉ុណ្ណោះ NEA ក៏មានជា Facebook page និង Telegram ដើម្បីផ្សព្វផ្សាយនៅព័ត៌មានទីផ្សារការងារនិងដំណឹងជ្រើសរើសបុគ្គលិករបស់ក្រុមហ៊ុនសហគ្រាសនិងរោងចក្រជាច្រើនដែលមានតម្រូវការជ្រើសរើសបុគ្គលិកផងដែរណាខ្ញុំរកដៃគូសហការឃើញហើយ NEA ជាដៃគូដ៏ល្អរបស់ខ្ញុំ